Espagne លក្ខខណ្ឌឥឡូវទី1មិញអាឡម៉ង់មានបញ្ញាបត្រណាអង់គ្លេសដល់ប្រកែដែរប៉ូទុយហ្គាល់នេះមានតែបាក់ដប់បានអង់គ្លេសមិននិយាយស្ដាប់គ្នាបានអត់ត្រូវការប្រឡង IELTS ទេអានេះមានតែ diploma បានហើយមិនចេះភាសាក៏បានដែរព្រោះ Espagne មានតែចេះទេត្រង់នោះគេបរៀនថែមបាទនេះ degree language អត់ត្រូវការទេប៉ុន្តែត្រូវការ diploma ថ្នាក់ទី9ណាមានលុយនេះ 30,000 euro នេះបានធ្ងន់ណាចាំបានបងស្រីនោះគាត់នៅអេស្ប៉ាញដែរខ្ញុំប្រាប់គាត់ថាបងមកបានណាចាយលុយចេះមានលុយណាចាយអត់លុយចាយឲ្យទៅទេនេះ 30,000 euro ចង់ទៅបានអត់មានលុយក្នុងកង 30,000 euro អងលក្ខខណ្ឌគេ diploma 30,000 euro ប្រហែលជាង $30,000 បាទដល់មានអាហ្នឹងគាត់ថាល្អដែរកងនេះកងនៅខ្មែរយើងបើប្រឡំគេប្រឡំឲ្យស្រួលណាខ្ចីលុយគេប្រគ្រប់គេមើលតាមមើលអាហ្នឹងទៀតណាបើគេមើលបានក៏អាចធ្លាក់ណាហ្នឹងបើថាចង់រៀបចំប្រឡំអាហ្នឹងចៃគ្នាស្រួលពេលលុយម្ដងតិចតែយើងក៏មិនគួរអត់ដែរណាតែពេលបានវីសាឲ្យលុយគេអត់ទៅដល់នោះមានអីហ្នឹងដូចគេនិយាយត្រូវហើយទៅសុំកន្លែងគេដេញបានទេត្រូវមានខ្លួនឯងបាទ work authorized upon entry points convert to work permit after 1 year ទៅដល់នោះគេដូរឲ្យtake 1 to 2 months approval ណាសុំវីសាហ្នឹងតែយើងអាចយូរជាងហ្នឹងណាដល់មក cost effective ឲ្យលុយតិចអាចទៅរស់នៅទៅធ្វើការនៅអេស្ប៉ាញបានហើយអាចដើរហើរនៅសិនចិនបានមួយស្លាញ់21ប្រទេសនៅស្រុកគេធ្វើលឿនទេដូចខ្ញុំចែកបោកថែមទៅឲ្យយូរទៅព្រោះនៅយើងនេះខ្ញុំដឹងហើយតែនិយាយយឺតនិយាយប៉ុណ្្នឹងតែធ្វើប៉ុណ្្នឹងបានត្រូវថ្មងមកគេហើយដាក់លើសតិចទៅបានមុនកុំសូវអីហើយខ្មែរឲ្យតែធានាមកណាធានាពេលវេលាអត់ធានាទេព្រោះខ្ញុំមិនអ្នកសម្រេចទេបើខ្ញុំអ្នកសម្រេចថ្ងៃហ្នឹងហ្មងឲ្យហ្មងវីសាតែមិនខ្ញុំអ្នកសម្រេចទេនេះអ្នកដាក់ពាក្យត្រូវអាយុ18 Junior High School ហ្នឹង diploma ហើយទី9អត់មានកំណត់អាយុលើនឹងទេប៉ុន្តែលើកទឹកចិត្តឲ្យក្រុម5ព្រោះទៅត្រូវធ្វើការមែនទេលើ5វាអាចពិបាកគេអត់យកបាទតែច្បាប់អត់មានហាមឃាត់ទេអត់មានបាត់ល្មើសនឹងបែរនិយាយទេយើងគ្មានទេបាទប្រភពលុយ flexible បត់បែនបានអាលុយ 30,000 យើងហ្នឹងគេបត់បែនបានបត់បែនហ្នឹងដូចនិយាយថាចេះកុំឲ្យចាំដល់ចិត្តដល់ថ្ងៃដាក់បានដាក់ 30,000 មកហ្មងបើថាចង់ប្រឡងគេមកតិចមកឬក៏ដាក់តកងយើងណាផ្សេងទៅហើយចាំយើងវេពីកងឈ្មោះយើងមកឈ្មោះយើងកងមួយទៀតមកប្រមូលលុយយើងប្រមូលលុយហ្នឹងមានវិធីគេបាទអត់មានត្រូវការបបផ្សោតភាសាទេ Junior High School អត់មានជំងឺឆ្លងហើយត្រូវមានលុយនេះ 30,000 នេះហើយអ្នកខ្លះសួរថាចុះក្រុមហ៊ុនមាន support អីក្រុមហ៊ុន support អីបានសេវាប្រហែល support យើងមិននឹងត្រូវយើងមានលុយខ្លួនឯងហើយត្រូវគិតចេះបងប្អូនត្រូវគិតលើសពីការងារបងប្អូន focus លើតែការងារបងប្អូនអត់ទៅទេប្រាក់ខែប៉ុណ្្នឹងមានបានតែទៅជួយណាចេញមក 1,200 1,300 euro ហ្នឹងអត់ត្រូវទៅទេប៉ុន្តែនោះត្រូវគិតថាវាជាចំណុចចាប់ផ្ដើមហើយអ្វីដែលចំណេញពីលើនឹងទៀតគឺសិទ្ធិរស់នៅបានប៉ាសពតគេបានអនុជាតិគេបានកូនរៀន free ហើយ Spain មាន world class education ណា Spain Portugal អាល្លឺម៉ង់មាន world class education ណាហើយ free អានោះมันសំខាន់ឲ្យកូនអនាគតកូនបានល្អបាទអានេះគឺឧទាហរណ៍នៅប្រទេសផ្សេងគេបានចិនទៅអស់ហើយភៀវចិនជាមួយទៅអាល្លឺម៉ង់មិញបានការងារដាក់3កន្លែងជាប់2កន្លែងហើយសួរថាចុះខ្ញុំទៅមានជាប់នឹងយើងចេះអត់អានេះមិនអាចទៅគ្រូសាទៅបានទេទៅបានតែយើងឯណា3គ្នាមួយរយៈសិនទៅហើយបើចង់ទៅទាំងពីរដាក់2នាក់ផ្សេងគ្នាហ្នឹងហើយចាំយើងត្រង់នោះរៀនចប់មានការងារធ្វើការងារបាន1ឆ្នាំចាំមកធានាពួកគាត់ទៅហើយអានេះវាល្អជាងអាមុនផងថាគេរកការងារយើងធ្វើនៅរកការងារធ្វើហ្នឹងគឺសាលាគេមានដៃគូគេតាមអូតាតាមអីធំហើយវីសាយើងទៅ1ឆ្នាំណា1ឆ្នាំហ្នឹងគឺ resident card ទេដល់ពេលមានការងារធ្វើបាន work visa ហ្នឹង1ឆ្នាំមួយ renew ម្ដងនេះ4ឆ្នាំហ្មងចប់4ឆ្នាំទៅយក permanent resident មក PR ហ្មង5ឆ្នាំហ្នឹងបងប្អូននៅបាន4ឆ្នាំ2ខែយក PR បានហើយបាទហើយត្រង់នោះក្រៅពីរៀនវគ្គជំនាញចម្អិនម្ហូបអីផ្សេងហ្នឹងគេ free ឲ្យរៀនភាសាអេស្ប៉ាញមួយថ្ងៃ2ម៉ោងអញ្ចឹងមួយថ្ងៃ2ម៉ោង5ខែល្មមមកយើងបោយបានហើយមែនទេអាចនិយាយបានហើយតែខ្ញុំគ្រប់ភាទាំងអស់តែលើកចិត្តថាបើបងតាំងចិត្តថាទៅណាហើយចុះកងត្រាបងលុយគេហើយត្រឡប់ទៅវិញរៀនទៅ
tập trên đó thì mình sang tới tam YouTube đó thì nó slap to cái đó mà đấy thời tự riêng mà anh ấy sẽ vào đó lô visa buôn pom bẻ mói bật lẽ ở bẻ cả đây say mê thì ví bật lẽ ở bên trongนี่อาจจะแปลกนะบอกนี่นี่ให้มาชุกนี่นะให้กับมาฉลองกับโรงคุยมาทาดิฟาม100%โปรตุเกส80%อัลมองอันนี้แปลกนะบุญปอนแผ่มอยนึงเอาปีปอนแผ่มอยปีปอนปีห้ากูใจนี่ใช้ในตัวกาฮอตนะอย่างโรมันนี่อาริฟันเตนะแล้วบองตัดลาอันนี้โบแผ่อินซูรันอันนี้ใช้สกปรกอันนี้บองใจออกหมานปนังเตอร์แต่พี่เฉินออกติจินนึงเองอันนี้คือดิกรมนี่มินเฉินซาค่าแต่เก๋บอกแพ้สไลยิงเก๋บอกแพ้คลาสไซแต่ปี5แต่ปีแล้วแต่ยิงนี้ใบเยอะปีหนาวเยอะนั่นเองแต่ยิงยังไงแต่ทูเชียงก่อนนะยิงกำลังทูเตอร์มวยเยี่ยมบนอัพรูบอลบองใจออกมาให้มันเหมือนจริงขอนี้เปย์อัพรูบอลให้บางทีบองเลยใส่สลับขบใส่สลับนี่ก็เอาบองหนักพอแผ่หมอยได้ใส่สลับก็จัดแผ่ปอนชอบให้บองประคบให้ทูได้บางคาดแบบนี้เลยโอเคอันนี้ใส่กาดนั่นนี่รอมือเดียดบอมโอนตราเพลียมต่างโปรติกาต่างเอสปาเนี่ยบอมโอนเถิดเตอร์ไกลอิมิเกชันเก็บสแกนก็อยากได้ทอดหูเธอกาดหนึ่งในโปรตุเกสยังเอามินจูนี่ปัจจัยพอยังมินไก่ร้านเธอไอซ์ซาแผลบงนายนอมจีตังไอท็อปกูไปจังก็รีบเราดังเอาให้บ่ในเอสปานี่วิ่งแต่ตัวใบดังปลีนี่ฮะแต่ตัวมาให้จูตระเกยหน่อตาเตอร์ก็หนังหน้าจูตระเกยให้นายนอมไกลจูเนอร์ปีใบจุดแล้วยังเหอะคุณไอเตอร์นั่งไงให้ตัดสแกนก็อยากได้จูนยังตัดสแกนก็อยากได้เตอร์แต่บางซิมตัวซับจูนยังบางซิมตัวซับเตอร์ถูกไหมปัญหาจูนนี่นะเหมือนที่เราเอาไว้นะสมมติแบบติดต่อไม่บางซิมตัวซับบองลงได้ก่อนพวกยังจูนเตอร์แต่เธอบองได้ออกตีการ์ดออกมานี่การ5 ยูโรดิก่อนหน้ายังไทยมันเอาแต่โปรตุเกสบอกบองโอนจะเอากี่จูนจำยำจุยจะต้องเอากี่ยอลุยจูนตัดสแกนก็อยากได้โดยนั้นมาพักด้วยกี่ยอปียูโรปัจจัยบอกบอมโอนเห็นคลาฮาให้หมายที่ปูยำนายน้องอ้อยแต่ถ้ายังเงียบงามเชื่อจังไงก็ได้เติมหมองปียูโรcho là top của chẳng này cho là top thêm pung nát cái đài tới bởi vì là các chú quát sắc xa lắm bắt ơi phải tham tiền và hay như mình website bom ôn search biển đăng tới book biển lớn đó các bạn này và mình này nằm tất cả gì đó mà support online nhưng chui là hốt đi bà ní chui thằng nơi cả mong tới cho mua là tới scan giờ đây thư card nơi bug sim tu sắp này nằm tới là cho nó thôi mình đó tập tu đang bị nhân hot thiệt chắc mình bay từ tầm nã ca bom ôn bạc cay hiện khang tới khang là mong tới bởi mồm tế Portugal hay plaster khang tế này thôi anh đang kita chua đang nơi Berlin họ mong sưu chẳng bây giờ mưa muối á cái còn đã băng sẽ vào nước mau làm băng ở đấy nó do thêm po mẹ mối ăn ta chua nhưng thích thôi nhưng mà đằng đây này cái chua này nhưng mình lo phơm phát nơi cái chai sẽ vào kê ta cái chua sầm bọc một đô một phết visa rồi nhưng màนี่ process นะปีตะบุญคายได้เคยยังแบบเยอะใบตะบุญคายด้วยยูนติ๊กนะอย่าเธอบอกเก้นี่ใบกูเนี่ยอะไรเนี่ย school I provide direct placement ได้ยังจะเธอการนะ brand world class มองอ่ะบ้า including เนี่ยมี Ritz Carlton Marriott Square Marriott นี่มุ้ย Aerostar Hotel Michelin Gelo Costco and Zalaken นี่สกอร์เลยนี่แบรนด์กันมินโอตายมินไอโอตายโภชนียทานกรมแคทเทอริงบ้า hospitality นะพอยังได้เห็นนี่เห็นข้างจำอันมาฮบนึงรีบจำมาหาอังแรก culinary and catering ได้เคยมาฮบก็เห็บชนะได้ชนะสะอาดนึงเห็นนะใครนึงเลือกมาฮบเลือกไอ้เกณฑ์ยังแต่เห็นแบบนี้จริงมั้ยไอจีจงเพ้อจำนวนกาแต่บายchỉ về thơ chỉ ấy tạm smart phim dư mình càng người chờ thấy mình vấn đề cái mình đây cu cái gì cũng đi khoa một lượt phơ càng hay phải khai tới có mình hạt phơ thế cái bông khoa bằng cái ao dương tới rồi dương thực đang tham dương mình sầm tới tới lừa nắng thế anh chỉ chậm nó chập đam chỉ spin bỏ dương côm nó những lực bình nâng thật kết chứ á khi mà bố đó con trai bùn phiêu ra ngó phần nâng anh sọc mai phải khai pom phèm mồi đấy mà ta thấy bông pom phèm mồi bong là cô nèโอเคอันนี้ให้ได้มันถัดกรรมที่นึงคอ effective analytics นะไปแต่บอมโอนเรียนนักเรียนแผมค่ายนักเรียนประดาแบบต่อประดาเดี๋ยวได้กอดซองไซเหมือนทั้งจะเธอไม่คัดเบอร์เห็นออนไลน์นี่ให้จบต่อเธอต่อบอกให้เป็นมองไอซิเธอแก้เธอกาแขกมองมันเธอกาแขกมองดับเธอดอกมาพายอยู่โรคแล้วมาเมาทอมนะบองเธอจะนำเธอเจเต้นั่งกับเต้จอได้ไปแต่เกมินอีวันมวยเกมินกรรมทีมวย
ពេលខ្លះភ្លាមគេហៅបុកឡើងគ្រប់ណាជាពិសេស high season ណាចឹងទៅ10រៀល20ទៅហើយមិនគេសួរថាចុះតំណងធ្វើការប៉ុន្មានម៉ោងច្បាប់គេមានបទស្រាប់ទេច្បាប់ការងារគេប៉ុន្តែធម្មជាតិការងារនេះត្រូវថាធ្វើការលើម៉ោងប៉ុន្តែធ្វើលើម៉ោងគេបុកលើម៉ោងយើងទេគេអត់គេប្រវាញ់យើងទេឥឡូវដូចជប់លៀងបងប្អូនជប់លៀងត្រឹមម៉ោង5ជប់លៀងមិនយប់មែនទេមិនលើម៉ោងគេគិតឲ្យយើងជប់លៀងមិនស្អែកអាទិត្យជប់លៀងពេល holiday ព្រោះយើងខាង catering មែនទេខាង hospitality អញ្ចឹងវាត្រូវធ្វើការលើម៉ោងហើយក្រោយលើម៉ោងគិតលុយយើងបាទអញ្ចឹងយើងក៏មើលអាប្រាក់ខែគោលគេបាទអស់លុយតិចអានេះបានលឿនណាប្រទេសគេ2ខែក៏មានដែរក៏បានទៅដែរនេះ stable employment high demand elite partnership ការងារយើងគឺកំពុងមានតម្រូវការខ្ពស់មួយយ៉ាងទៀតយើងមានដៃគូកម្រិតល្អ elite ស្គាល់ elite គឺអភិជនបាទនេះ addressing 1លានអ្នកជាងនេះកំពុងខ្វះ1លាន33ការងារពួកហ្នឹងណាអញ្ចឹងយើងទៅពេលហ្នឹងវាធូរតែទៅទៀតគឺថាតឹងជាងហ្នឹងឯងបាក់ជាងហ្នឹងអាហ្នឹងវាអាចគេអាចបន្តទាំងច្បាប់ទៀតព្រោះអីដឹងពួកទៅមុនដឹងទៅធ្វើមិនខ្លះចិនទៅមុនយើងឬក៏ឥណ្ឌាទៅមុនយើងទៅបង្កបញ្ហាគេបន្តទៀត